bà sẽ than nạp hiếm bà đây pro tăng răng chẳng đi dứt bọc cắt chỉ miễn càng như tôi thua chẳng hỏi cả tôi bắt cắt bất chí bởi bạc bằng tay thôi chẳng lấy trong thang khi tôi có chân mùi nơi mùi dương mình ách bà đói là bụi bia bạc nà bạc này chẳng bà này tôi tập bộ xâm ạt rồi mình ơi dừng cung đi thì lại cho bà này bà gọt nè dứt bà hay để tôi miễn càng như tôi thua bẹp quan trọng mùi những khu xa lõng một rồi hả tại bộ kê mình ách cái phô bàn thế bụi ấy gọt bụi bàn chân bì cả lại tôi mùi สมัติพิบุกเกะมันทอมาได้ให้ระบายจานเดียดยื่นเต้ยแต่มีจมหอยกับปูดำใบสมบัติขนมกลางเยี่ยมเลยนี่อันจังปูยื่นเต้ยกับไหลหน้าต่อเดียดปูยื่นใช้เป็นเต้ยมันซ้ำหนึ่งชั่วโมงสักแต่ลูกเตยมีการบอสไลด์ใบมือติดนี่หนูปาเปิดการค่อยคันมือนี่ให้หนูซ่องตลอดวิญญาณเพชรเจริญถึงไอ้สายจุนนี่มันรู้มลมลสแตนจังด้วยจิลงจังสแตปราเปี๊ยสมโตครบครบเนี่ยตาเปี๊ยสมโตน้องตั้งแต่ปราครบไปให้มือเตยนี่หนูปาเปิดการค่อยคันไงนี่ให้หนูซ่องเพชรเจริญมวยถึงไอ้สายจุนนี่บ้านไหนกลุ่มตักกับฮอตบ้านสั้นชิบเหมือนบ้านพ่อก็ท่าเฟอร์ก้าจะเลิกดอกบองจ้ะให้ไงใครเลยลกแบบหน้าของไอ้ปราชัยติดเอาคนดันเนียนตกไปแล้วขยมตลับเตวินเตใครใครจำใหญ่ขึ้นติดบ้านเนี่ยลูกสมรสลูกชอบนอนปกติสนองการมันเตอร์ขย่มมินการจับใบตระเพื่อมันติดซังตาลูกยิงตลับไปบุยหลังนิกเกิลพอดชัดชักท่าหรือใส่ขั้วลงปิดตู้ใต้กลมเพื่อรองช่างหรือไงคราวตีตีบีกลมสมานตะเกิดพอดพิสมนั้นจะบ้าไปซะปรังไอ้ออสมาตะเพียบเตะจำเออตาเนื้อปรังบานตอนเป็นอาทิตย์คลากนะตกโต๊ะได้ยืมบานสร้างโรงเครียดเปียดเด็ดขยุ่มหนังโยกตลอดมาบ่อยใหญ่โตแต่ตามเตะตามแบบดอที่ผมพอดเตะบางครั้งเนื้อตามแบบดอจึงมิดเตะยู่หนังฉับวิ่งก้มแต่ดอไทยมวยกับนัดเหมือนทางเตรียมครัวเตะลุกไปเลยปิดตู้
មានការអីលោកប៉ូលីសពីទូនាងនៅណាខ្ញុំចង់ជួបនាងមានកម្មបន្តិចបានមកជួបខ្ញុំនៅប្រាសាទបុរាណណាមិនអីទេចាំខ្ញុំនៅទីនោះហើយខ្ញុំទៅដល់ហើយលោកមកដល់ហើយលោកប៉លីសពីទូមានការអីក៏ឆាប់និយាយព្រាមមកក្រែងលោកចង់និយាយមុនខ្ញុំហ៎ឆាប់និយាយមករាជសីរាជសីគឺជាមនុស្សរបស់នាងមែនទេខ្ញុំមិនដែរស្គាល់ទេសូមឲ្យតែមានពាក្យស្រួលជាងនេះបន្តិចទៅបានទេអស់ស្រួលតាមនេះហើយលោកមិនគួរណាបំភ្លេចរឿងអតីតបែបនេះសោះអារ៉ាស្អីនេះនាងនិយាយស្អីកុំបន្លប់បំភ្លេចការពិតណាកុំយករឿងដែលមិនសមហេតុផលមកនិយាយពាក់ព័ន្ធជាមួយខ្ញុំឯងសោះហើយកុំយកខ្ញុំហើយនឹងមូលិកាទៅពាក់ព័ន្ធនៅក្នុងរឿងអតីតរបស់យើងឯងសោះលោកត្រូវតែចាំហើយនឹកឃើញអ្វីអ្វីដែលលោកបានធ្វើណានេះទេពីឈប់ឈប់និយាយរឿងអតីតជាមួយខ្ញុំទៀតអត់តែជួបនាងម្ដងណានិយាយពាក់ព័ន្ធជាមួយនឹងរឿងអតីតតែរហូតនាងត្រូវតែជួយខ្ញុំឲ្យខ្ញុំជួយបែបម៉េចខ្ញុំមិនអាចជួយនាងបានទេនាងចង់ឲ្យខ្ញុំជួយអីចាំនិយាយមកគឺយើងចង់ឲ្យនាងខ្លាចទៅជាមនុស្សម្នាក់មនុស្សម្នាក់ណាដែលនាងចង់ប្រើប្រាស់គឺជាអប្សរអប្សរគឺជានារីដែលសុភាពហើយរស់នៅក្នុងត្រកូលបុត្រាហើយក៏លួចតាក់ទងជាមួយនឹងកេត្រាដែលជាគូដណ្ដឹងរបស់ទេវីហើយចាប់ផ្ដើមទៅពេលណាឥឡូវនេះទៅឆាប់ទៅនាងតើនាងធ្លាប់សាកល្បងវេទមន្តនេះទេលោកដំបងហើយក៏ពំលឹងថាមានសិទ្ធិភាពប៉ុណ្ណាដែរចឹងយើងសាកទៅតាមមើលទៅចឹងតោះនេះឡាវេសុំសិនយើងសុំសួរមួយមើលណែកុំមកសួរយើងអ្នកណាងាប់អីងាប់ទៅវាគ្មានអីពាក់ព័ន្ធជាមួយនឹងយើងទៀតទេនាងក៏អាចដឹងខ្លះដែរពីព្រោះថានាងក៏ជាមនុស្សដែលមានតកោមុខមាត់ដែររឿងហេតុកម្មនាងមិនចាប់អារម្មណ៍ទេយើងមិនចាប់អារម្មណ៍ទេសំបីតែមួយវិនាទីបានមិនចាប់អារម្មណ៍យើងនឹងយកលោកគេត្រាត្រប់ទៅវិញនាងមិនឈឺចាក់ទេនេះនាងកាន់តែឈួតហើយនេះអ្នករកក្រៅប្រទេសដូចជានាងដើរវល់វល់បែបនេះបាត់មាត់កុំប្រៀបឆាយកាជាមួយនឹងឡានឡើងសោះរស់នៅមិនទាន់សម័យទេនាងមិនទាន់សម័យទេតែនាងនៅតែឆក់យកគេមិនបានមិនយល់មិនឆាប់ទេគង់តែធ្លាក់មកលើដៃរបស់សាស៊ីឯងឲ្យតែដូចមាត់នាងទៅ
Nhưng đã vậy. Nhưng đã vậy. Chụp. Chụp sao nạp sao? Mình cái ấy là kê trả chăm này dây máu. Cứ nhóm mình chả làm tê. Ní mà mình chỉ mua tê, ní cứ chỉ ạp sao. Sao lại lúc sao này than tê? Nhóm đăng. Cô đang thả ôi chỉ ạp sao. Mẹ này, nhóm cứ chỉ ạp sao. Nhóm mình chỉ mua tê. Nhóm đăng. Nhóm đang thả ní cứ chỉ ạp sao. Dạng mấy, lúc ạ chật nấy. Khinh tên mấy, bất chỉ sợ đây nè. Chào bị bên này tới. Cứ khi nhóm mình ai niên. Tớ nào chẳng ai bị nhóm thế. Tại khi nhóm bạn xa em bà đây chỉ muốn được bỏ nổ đi. Để thua cả nó sẽ là sắp của tên rồi hai. Rừng đi lô cả đằng hai. Thôi thôi lưu. Hãy gọi thôi tôi ở rõm chú chạp bài mịt đây. Cho rừng ra muốn đi. Bài mạch thử bánh tay. Nhưng mà chẳng ai bọn TV chưa chạp tê. Sốc chất bọ bong kê chú mô mà lọ nó phô mà cả. Hai mà sang kê chú mô lọ nó phô mà con đi vinh. Tê. Mình bật tê. Áp xô mà ai mình chả đọc bạc mình tê. Ní mình nạ nà bơ cầm riêng áp xô mình tê. Cứ khá mình nạ nà cầm riêng khá mình tê. Cứ khá nhông thua về để khuôn ai. Tỏ. Mình chẳng chạp tê tê thôi. Tớ chụp lỗ mô đoạn nâng tiếng TV cho mùi nữa bông. Ốp tê. Khyom trâu tlop tơ srok taten veng hai hai khyom mau ti ni kư ma chong prab bong ke tra tha chop svai ro mok thia tko ai ti tau kua ta ma chop reung ni tram ni tau tae bong trâu te chuon oun te chul oun modara na ni ni chop ba tơ thngai mok vet tamon ni sap ro liep hai ni ye mdo vi thngai ni tae na neung ke ba ma te ni ni trâu te khai mon akom mai to tae peing ឲ្យ អប្សរ សុំ ចិត្ត ទៅ ណា អប្សរ មិន ចង់ ឃើញ បង កេតរា មាន រឿង អី ត ទៅ ទៀត ទេ គួរ តែ មិន ឈប់ វា ត្រឹម នេះ ទៅ ឥឡូវ អញ្ចេះ បង សុំ ស្នំ ពើ អប្សរ មួយ បាន ទេ មាន ការ អី ក៏ ចាំ និយាយ មក បើ អប្សរ មិន ទៅ ថ្ងៃ នេះ អប្សរ ទៅ តែ ទៅ ថ្ងៃ ស្អែក តែ បើ អប្សរ មិន ហ៊ាន ទៅ ទី ចាំ បង ជូន អប្សរ ទៅ ណា ខ្ញុំ តាម លោក ហើយ អញ្ចឹង ចាំ បង ជូន អប្សរ ទៅ ខ្លាំង ពី មុខ Môn ni, khuyên tân á, khuyên đưa chiếm mặt đằng ấy sao nè. Hai, khuyên chiếm này ai bà cắt tớ. Bông đồ đi, ai khuyên xong tô. Để khuyên cho lòng cắt phùm đây mà ăn bà bông. Mất tất ngay đi. Đức chưa nhiều nhầm sao khóc bị thơm ở đây. Lô, miên đường anh trong tập không mến. Cứ... Một ní. Miên đường anh. Cứ khi nhầm bán chua cho mùi nhà ạp xó. Bọn ạp xó. Bọn ạp xó từ chút lục bọn mến. Cứ nếu bạn tập lập một bình thôi. Hai môn thì cứ khi nhóm bạn chung nên tập bình bạn. Cái mình pro mê tê. Cứ nếu sao này dạy cho mỗi khi nhóm. Thật sự ách nếu nâng vơ mực đi bằng thịt. Hai khi nhóm nâng bạn sao này dạy thà. Chung nên tập chung lộ một đoạn. Nâng là nếu tê bình. Mơ tên lộp. Đốt chỉ ô khóc bị thơm ở đây. Nhi ạ. Giang bệnh hai. Sự thang phiệt vật vô mới để trai mi rồi bỏ lộp. Đại thơ ai bắt băng đủ lo lo đó chỉ lông để mất. Rồi hốt bắt ngã chăng mà đo bên đi.
មនុស្សស្លាប់អាចរស់ត្រឡប់មកវិញអស់ច្រឡំមត់មនុស្សបាត់ខ្លួនអាចត្រឡប់មកវិញនរណានរណាក៏អដែរបងអត់សោះគឺជាសាច់ឈាមរបស់ខ្ញុំខ្ញុំក៏តែសាច់តមុនគេបន្តបងគឺជាលោកខ្ញុំសប្បាយចិត្តតែខ្ញុំកំពុងតែបារម្ភលោកបារម្ភពីអីត្រង់ថាតើខ្ញុំអូរឿងអវិហៈវិវិហៈរបស់ពួកយើងហ្នឹងមែនមិនមែនទេលោកកេតរាលោកកេតរាយ៉ាងបាច់ហើយលោកក្មួយរឿងនេះអត់សបាត់អត់ក្មួយមិនហ៊ានសន្និដ្ឋានទេគ្រាន់តែប្រឡឹងអត់សមមកប្រាប់ក្មួយទ្រុះទ្រុះតែប៉ុណ្ណោះនេះច្បាស់ជាមានអ្នកចំណាយនេះប្រកាសហើយបានគេធ្វើឲ្យអត់សតែជាបែបនេះមិនយូរមិនឆាប់ក្មួយនឹងរឹកមុខអាឃាតករនោះអត់ទាន់ឃើញហ្នឹងហើយលោកក្មួយនេះកុំឲ្យមានប្រសាចោលណាចាប់ធ្វើទៅនាងគួរអានខ្លាំងណាក្មួយមិនគប់រឿងទីចោលទេក្មួយធ្វើវាឲ្យលឿនលោកហើយលោកក្មួយនេះលោកក្មួយពិតជាឆ្លាញ់នឹងអបសោពិតប្រកបមែនគួរតែរកយុទ្ធធម៌ឲ្យនាងផងណាបាទអ៊ំអញ្ចឹងអ៊ំជម្រាបលាសិនហើយបាទបាទមកកូនអបសោអបសោខ្ញុំគិតថាលោកប្រហែលជាយល់ច្រឡំខ្ញុំមិនមែនជាអបសរខ្ញុំគឺមើលហើយចាប់ពីថ្ងៃទៅលោកឈប់មកពាក់ព័ន្ធនឹងទីនេះគឺខ្ញុំមិនច្រឡំទេអ្នកនេះជាអបសររបស់បាត់ខ្លួនបើនេះមិនមែនជាអបសរនេះមិនមែនមកទីនេះទេខ្ញុំយល់ថាលោកឆាប់ច្រឡំទៅបើសិនជាលោករៀងមកច្បាស់ជាមានរឿងអីពេញឆ្ងាយជាមិនខានទេលោកឆាប់ច្រឡំទៅណាហើយខ្ញុំនឹងមិននិយាយរឿងនេះអ្វីទាំងអស់លោកបងរៀងលោកបងរីជិះពីណាគេហេតុអ្វីក៏នាងផ្អែមល្ហែមជាមួយគេម្លេះចុះខ្ញុំនាងព្រះកេតរាម្នាក់នេះហើយមែនទេកេតរាជិះខ្ញុំមិនស្គាល់ទេហើយលោកឈប់មកពាក់ព័ន្ធនឹងខ្ញុំទៀតប្រយ័ត្នលោកនរីមកមិនល្អមកទេណាស្រ័យទៅនាងស្រ័យហើយមែនទេលេងអីប្រពន្ធទៅអីជិះណាគេយើងជាអ្នកស៊ូឲ្យមិនបាត់ទេអីជិះពីណាគេអាប់សោក្បាលបាត់ខ្លួននេះឯងយកអាប់សោទៅដល់របៀបណាហេតុអ្វីក៏ឯងយកអាប់សោទៅសែនប្រេងទៅភូមិទៅទេនេះឯងគិតថាខ្លួនឯងល្អមែនទេបាត់បោះទៅនោះល្អឬអាក្រក់មិនមែនថាលើទៅធ្វើហើយមិនមែនជារឿងរបស់ពួកយើងទេមើលខ្លួនឯងទៅវាសាក់នៅលើស្មាមានឈ្មោះជាមន្ត្រីថាខេតតែធ្វើទំនើអាវ៉ាសាបែបនេះហើយលោកបងខ្ញុំគិតថាយើងគួរតែត្រឡប់ទៅខ្ញុំគិតថាគេប្រហែលជាមិនមករកពួកយើងទេយើងគួរតែត្រឡប់ទៅចុះឈប់សិនទៅជួបអមត្រាជាមួយយើងសិនយើងជួបរួចហើយមានអ្វីពាក់ព័ន្ធនឹងយើងទេហើយជួបពាក់ព័ន្ធជាមួយគ្រូសាយទៀតឆាប់ចេញទៅអត់ទៅចាំសិនអត់ទៅអូចាំអ្នករៀលតែម្នាក់ឯងអូចាំអ្នករៀលតែម្នាក់ឯងឆាប់ចេញទៅអត់ទៅចាំសិនអត់ទៅឈប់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 មានការអីលោកកេតរាចាំនិយាយគឺខ្ញុំមិនច្រឡំទេនេះមិនមែនជាមួយទេនេះគឺជាអបសរ
ស្រាប់តែលោកសន្និដ្ឋានទេខ្ញុំដឹងពួកនឹងថាអូនជាអប្សរមែនណាខ្ញុំគឺជាអប្សរខ្ញុំមិនមែនជាមុតទេខ្ញុំដឹងខ្ញុំនឹងថានេះគឺជាអប្សរយ៉ាងម៉េចលោកអស់ចិត្តចាស់ឃើញតែមែនពិតជាស្ដាយចាប់ពីពេលនេះទៅគឺខ្ញុំមិនអោយមានទៅណាឆ្ងាយពីខ្ញុំតែខ្ញុំបានសែនព្រះជាមួយនឹងបងនរិះដែលធ្វើការនៅសាលាស្រុកប្រទេសរួចហើយរឿងនេះលោកក៏ដឹងដែរធ្លាប់លឹងហើយក៏ធ្លាប់ទទួលអារម្មណ៍ឈឺចាប់បែបនេះចុះរឿងរ៉ាវមួយនេះបែបមិនទេខ្ញុំមិនចង់ឲ្យបងទៅវាឈឺចាប់ទេសុខចិត្តបងគេឈឺមិនល្អនៅភូមិកាហើយមកសាងគេឈ្មោះល្អនៅភូមិកោនេះវិញទេមិនប៉ុតទេអប្សរមិនអាចមានច្រើនបែបនេះទេនេះមានអ្នកណាមើលកម្រៀងអប្សរមែនទេគឺគ្មានអ្នកណាកម្រៀងខ្ញុំទេគឺខ្ញុំធ្វើវាដោយខ្លួនឯងតោះអញ្ចឹងចាប់ទៅផ្ទះទៅជួបលោកមន្ត្រីនាងទេវីជាមួយបងអត់ទេខ្ញុំត្រូវត្រឡប់ទៅស្រុកតាតែនវិញហើយខ្ញុំមកទីនេះគឺមកចង់ប្រាប់ប្រងកេត្រាថាឈប់ស្វែងរកមុខធាតកអីទៀតទៅគួរតែមកឈប់រឿងនេះត្រឹមនេះទៅតែបងត្រូវតែជួយអូនទៅជួយអូនមុតរៈនេះនេះចុះបើទៅថ្ងៃមុខវេទមន្តនេះសាប់រលាបហើយនិយាយដូចថ្ងៃនេះតើនៅនឹងគេបែបមិនទេនេះត្រូវតែខែមុនអាគមមកតតែបិចអោយអប្សរសុំចិត្តទៅអប្សរមិនចង់ឃើញបងកេតរាមានរឿងអីតទៅទៀតទេគួរតែមកជួបវាត្រឹមនេះទៅឥឡូវចេះបងសុំស្នងទៅអប្សរវិញបានទេមានការអីក៏ចាំនិយាយបើអប្សរមិនទៅថ្ងៃនេះអប្សរទៅតែទៅស្អែកតែបើអប្សរហ៊ានទៅទីចាំបងជួយអប្សរទៅណាខ្ញុំតាមអញ្ចឹងចាំបងជួយអប្សរទៅខ្លោចខ្លួនមកអប្សរបងពិតជាមានសំណាងណាស់ដែលបានឃើញអូនត្រឡប់មកវិញអូនគឺជាអប្សរអប្សរតែម្នាក់គត់ដែលបងគិតតាមនេះរងចាំមិនអីទេតាមសម្រួលចុះចាំខ្ញុំប្រាប់ជំនួសបានអរគុណលោកជប់សិនលោកមានការអីគឺខ្ញុំចង់ស៊ើបសួរដំណឹងរបស់អប្សរអប្សរខ្ញុំដូចអត់ធ្លាប់ឮឈ្មោះនេះពីមុនមកទេលោកចុះមួយរយៈដែលលោកនរិបចុះពាក្យនាងមុតមានបងប្អូននៅភូមិកាក់ទេដូចជាអត់ធ្លាប់មានទេតែធ្លាប់មានឪពុកតែឪពុករបស់នាងបានស្លាប់បាត់ហើយខ្ញុំគ្រាន់តែចង់ដឹងប្រវត្តិជាងពីភូមិតាតែនតែប៉ុណ្ណោះខ្ញុំមិនធ្លាប់ដឹងប្រវត្តិនេះពីមុនមកទេលោកខ្ញុំគ្រាន់តែដឹងថានាងមុតធ្លាប់បានរៀបការជាមួយនឹងមន្ត្រីសាលាស្រុកតាតែនឈ្មោះនរិបខ្ញុំដឹងតែប៉ុណ្្នឹងទេលោកមិនអីទេខ្ញុំគ្រាន់តែចង់ដឹងប្រវត្តិចេញពីមាត់អ្នកភូមិនៅភូមិតាតែននេះតែប៉ុណ្ណោះអញ្ចឹងខ្ញុំអរគុណលោកច្រើនហើយតើគេចង់ដឹងប្រវត្តិរបស់នាងមុតមានការអីឬក៏នាងមុតធ្លាប់មានប្រវត្តិស្នេហាជាមួយគេទេដឹងណែដនឯងទៅមកពីណាគ្នាទៅមកពីខាងជើងភូមិហ្នឹងអឺនិយាយចឹងមុននេះគ្នាដើរមកបានជួបមនុស្សចម្លែកម្នាក់ចូលក្នុងភូមិយើងមនុស្សចម្លែកមកខាងណាវិញដែរបើមើលទៅតាមការស្លៀកពាក់គ្នាគិតថាអ្នកធ្វើការនៅសាលាខេត្តអូប្រហែលជាមិត្តភ័ក្ដិរបស់លោកនរិទ្ធដែលធ្វើការនៅសាលាស្រុកយើងនឹងហើយមើលទៅអឺឯងនិយាយចឹងគ្នានឹកឃើញហើយមុននេះគេបានសួរពីប្រវត្តិរបស់នាងមុត
អើយបាច់ខ្វល់ទេរឿងគេគឺជារឿងរបស់គេអាយ៉ាចឹងឯងចង់តាតទៀតអូនគ្នាថាដើរមកបបួលឯងទៅឯខាងត្បូងភូមិហ្នឹងឥឡូវបានជួបហើយទៅហ្មងអាតោះទៅជាមួយគ្នាមកចឹងទៅជាមួយគ្នាមកអ្នកនាងតេវីឈប់លាបពណ៌ខ្ញុំទៀតទៅនាងនិយាយពីអីណាអ្នកនាងឈប់សាងអំពើអាក្រក់ទៅវាមិនបានផលស្អីទេនិយាយឲ្យមានហេតុផលទៅនាងគឺជាអប្សរទេខ្ញុំមិនមែនជាអប្សរទេខ្ញុំគឺមុតនាងគឺជាអប្សរនាងគឺជាអប្សរនាងគឺជាអប្សរមែនទេវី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 មានការសំខាន់ក៏ឆាត់និយាយមកខ្ញុំគ្មានពេលទៅស្ដាប់ភាសាសាររបស់អ្នកយើងទេយ៉ាងម៉េចស្ដាប់លេងចុះហើយព្រោះតែជារបស់លោកមានតែភាសាសាសាពាក្យអានខាងដែលលោកធ្លាប់មានពីមុនលោកក៏បំភ្លេចទាំងអស់នេះគឺជាមនុស្សដែលខ្ញុំធ្លាប់ស្គាល់ពីមុនធ្លាប់តែតែខ្ញុំមិនបានកត់ត្រាទុកទេខ្ញុំរក្សាទុកតែការស្គាល់របស់អប្សរតែប៉ុណ្ណោះមុនមកណាកអត់ទៅពេញមកណាកអត់ទៅម៉េចអត់ទៅនោះគឺជាកូនដណ្ដឹងរបស់លោកម៉េចមិនមែនទេតែអត់ទៅជាមនុស្សដែលនៅក្នុងចិត្តរបស់ខ្ញុំកុំខិតលើកមុខត្រកូលខ្ញុំឲ្យសោះណាហើយកុំលេងសើចជាមួយនឹងពាក្យសន្យាឲ្យសោះខ្ញុំមិនបានស្ដាប់មិនបានខ្វល់ពីសម្ដីនៅនិយាយមកនេះលោកកេតរាលោកកេតរាលោកកេតរាលោកត្រូវចាំណាបើសិនជាខ្ញុំមិនបានលោកដែរណាក៏មិនបានលោកដែរមិនថាជាតិនេះឬក៏ជាតិមុខតែមួយម្នាក់នេះនឹងចាប់ជាណាច់លោកធ្លាប់រស់នៅសុខក្រៅជាមួយនឹងលោកកេត្រាលោកប្រហែលជាយល់ពីគេច្បាស់ហើយនិយាយនេះមានន័យថាម៉េចខ្ញុំគឺនឹងគេគឺជាមិត្តពិតមែនក៏ប៉ុន្តែនៅក្នុងក្រៅខ្ញុំមិនដែលសុខបត់ពីគេនោះទេមនុស្សយកចិត្តលៀបពណ៌ហើយលៀបលងពីក្រៅតើលោកយល់យ៉ាងម៉េចដែរខ្ញុំត្រាប់ស្គាល់គេកន្លងមកក៏ប៉ុន្តែខ្ញុំមិនដែលដឹងថាគេជួយចិត្តលៀបពណ៌បែបនេះទេគេធ្លាប់ជាគូដណ្ដឹងរបស់ខ្ញុំពីមុនមកតែខ្ញុំស្មានមិនត្រូវពេលនេះទៅខ្ញុំក៏លែងមើលច្បាស់ពីចរិតរបស់គេតែលោកគេតារាគឺជាមនុស្សអូមិនដែលសារអំពើក៏ពីមុនមកទេក៏ប៉ុន្តែមិនដឹងថាមកពីមុនហេតុអ្វីទៅគេធ្វើអំពើបែបនេះគេប្រហែលជាមិនច្រឡំទេមើលទៅថាត្រកោរបស់ខ្ញុំនឹងលើកលែងឲ្យគេហើយចូលអ្នកនាងហាក់ខ្ញុំមកទៅមានការអីខ្ញុំគ្រាន់តែចង់បញ្ជាក់ពីខិតផកកន្លងមកបើមិនមានការអីទេខ្ញុំសូមលៀននាងទៅវិញសិនហើយមានរឿងអីលោកកេត្រាមិនអាចទៅរួចទេហេតុអីទៅមានរឿងអីហើយមានអ្វីកើតឡើងគឺអប្សរអប្សរបានសន្យាជាមួយខ្ញុំថាមកថ្ងៃតែមិនឃើញនាងមកទេហើយចាឥឡូវវាយ៉ាងម៉េចអីគឺអប្សរមិនបានមកទេប្រហែលជាមានអ្វីត្រូវប្រែប្រួលហើយហើយមានអ្វីពាក់ព័ន្ធនឹងខ្ញុំប្រហែលប្រហែលជាត្រូវពាក់ព័ន្ធហើយគឺគ្មានណាក្រៃពីនាងនោះទេណាលោកកេត្រាហូបមកដាក់សម្ពាធមកលើនាងទៅវិញទៀតទៅបិទមកឯទៅឯងមិនតន់ចូលធ្វើការសារស្បាយមួយអាណាទេគ្មានអ្វីដឹងរកជ្រៅនោះទេបានណាលោកកេត្រាឈប់បានក៏ឈប់ទៅសំដីមិនធម្មតាទេប្រហែលជាគេជាចំណិតរបស់នាងហើយមកទៅបន្តខ្ញុំត្រូវនិយាយភិចមកពីឋានៈរបស់ខ្លួនហើយចាឥឡូវមានរឿងអីប្រកាស
អាប់សោអាប់សោប្រហែលជារឿងសំភារដល់នរណាម្នាក់ហើយឈប់សម្មាសម័យទៅលោកកេតាប្រហែលជាគេតតក្បាលចោលហើយបាត់ជាបត់ជាកំហឹងលើអ្នកដតីខ្ញុំប្រាប់ជាលើកចុងក្រោយណាកុំខឹងកោវាយអាទិះអញឆាប់ទៅតាមដល់នៅភូមិតាតែទៅអាប់សោនាងកំពុងតែធ្វើខ្ញុំឈួតវង្វេងក្នុងរឿងមួយនេះអ្នកវង្វេងឲ្យឈួតក្នុងសាច់រឿងគឺជាលោកមិនមែនជាទេវីទេតើឲ្យពីតារាមសង្ឃឹមលើអ្វីទៅដែលអាចគិតប្រសើរជាងនេះវិញទៅក៏កាយទៅមុនទៅសង្ស័យវានឹងកើតឡើងប្រាប់ពីចំណុចខ្លាំងនិងចំណុចខ្សោយតែទោះបីជាយ៉ាងណាគេតរានឹងតាមរឹបអសរតរិកឫស្រែកទៅស្រែកឲ្យបែកផែនដីទៅក៏ខ្មោចនឹងអសរមិនត្រឡប់មកវិញដែរអសរខ្លាចជាខ្មោចហើយណាអសរបោះស្រែកអូនរឿងនេះច្បាស់ជាមានពាក់ព័ន្ធជាមួយនឹងមុតឯងមែនទំនងណាមនុស្សដែលឯងណែនាំយើងថ្ងៃនោះពិតជាមានរូបរាងសង្ហាមែនមែនហើយគេសង្ហាមិនចាញ់លោកនរិទ្ធប្តីរបស់នាងមុតប៉ុន្តែមិនដឹងថាគេមកទីនេះមានរឿងអីប្រកបរឿងនេះច្បាស់ជាមានហេតុផលហើយឯងចាំទៅមើលទៅហើយម្នាក់ស្រីដែលឈរនិយាយជាមួយពួកគេមើលទៅនាងមិនមែនជាអ្នកស្រុកយើងទេចាំតែមើលសិនតើថារឿងនេះនឹងមានហេតុផលណាមួយច្បាស់លាស់តោះទៅធ្វើការងារមិញទៅសើចទេអូចាំអ្នករៀនតែម្នាក់ឯងអូចាំអ្នករៀនតែម្នាក់ឯងកុំអស់សង្ឃឹមថានឹងបរាជ័យយើងនឹងមានឱកាសល្អនៅថ្ងៃណាមួយរឿងមួយនេះទុកពេលឲ្យវាស្ងប់ស្ងាត់មួយរយៈសិនទៅចាំពេលដែលបើវាភ្លេចខ្លួនចាំយើងវាបកម្ដងទៀតក៏មិនទាន់ហូបពេលដែរណែលោកកុំលេងសើចជាមួយនឹងរឿងមួយនេះព្រោះវាមិនមែនជាមុខរបស់លោកដូរទេណាលូត្រាណាតារិសិមនេះលັບបាត់បង់ជីវិតពលលោកនេះទៅទៅវាអាចឈ្នះបានពេលវេលាក៏កាន់តែចង្អៀតទៅចង្អៀតទៅបើសិនជាលោកអាចបំរុងពេលវេលាបានក៏ធ្វើឲ្យឆាប់រហ័សបំផុតទៅដល់មកដល់ពេលនេះទៅហើយដាច់ខាតគឺមិនរៀបថយនោះឡើយអ្នកនាងអ្នកនាងជឿដល់ខ្ញុំម្ដងទៀតទៅមនុស្សរួមការងារជាមួយគ្នាមិនមែនមិនថាមិនຕົកចិត្តគ្នាទេធ្វើការកុំឲ្យតែបរាជ័យទៅបានទេលោកធ្លាប់ជាប់ពន្ធនាគារពីមុនមកទេរឿងអីទៅអ្នកនាងថ្លាមធំមែនហ៊ានផ្ញើរូបភាពមកឲ្យយើងផងអត់ខ្ញុំសុំបន្តិចបានទេអ្នកនាងខ្ញុំធ្លាប់គឺកាលពី5ឆ្នាំមុនកុំបាក់ទឹកចិត្តអីធ្វើការបន្តទៀតទៅនៅដូចអរិយសិ័យនេះឆ្លងកាត់ឧបសគ្គរាប់រយរាប់ពាន់គ្រោះថ្នាក់ណាស់មកហើយតម្រាំតែមកដល់ពេលនេះខ្ញុំមិនចោះញោមចេះដៃខាត់ណានាងចាប់
្ដាមភ្លាមទៅបាទអីនាងចៅបញ្ឈប់ការចងឃាតមួយនេះទៅយាយដឹងគ្រប់ហេតុផលទាំងអស់ថាចៅកំពុងតែធ្វើវាតែយាយនៅតែមិនយល់ហេតុផលមួយយាយគ្រាន់តែបន្តភាពស្រស់ស្អាតហើយនឹងស្នែមកដំរីតែប៉ុណ្ណោះតែនេះវាជាដើមហេតុអ្វីទៅដែលធ្វើឲ្យមានភាពកាចសាហាវចង់អភិបាលនេះធ្ងន់ធ្ងរណាស់បើចៅមិនជប់ការចងអភិបាលលុបបំបត្តិភាពកាចសាហាវនេះចោលទៅចឹងហូបពេលលោកយាយដែលខ្ញុំត្រូវបកក្រោយខ្ញុំមិនអាចបកក្រោយបានទេខ្ញុំត្រូវតែយកការសន្យានោះមកវិញឲ្យទាល់តែបានអ្នកនឹងបាយខ្ញុំធ្វើអីមកយើងផងបើសិនជាយើងទុកឯងយើងមិនអាចគេផុតពីសំណាញ់សមត្ថកិច្ចបានទេតើយើងជ្រើសយកជំរឿបែបនេះហេតុអ្វីក៏មាននិយាយស្ដីបែបនេះកាលលពុកខ្ញុំមានបាននិយាយអីណាព្រោះតែខ្ញុំរំលឹកពាក្យសន្យាតែប៉ុណ្ណោះរំលឹកលពុកមិនបានដឹងរឿងខ្ញុំហ្នឹងតែនាងទេការសន្យានេះគឺមានតែយើងពីរនាក់ទេបើចង់លុបយោលុបឲ្យស្មើគ្នាគ្មានអ្នកណាដឹងលឿនបានទេលោកត្រូវចាំណាទោះបីជាធននេះក្រុមមកខ្ញុំណាក៏ខ្ញុំនៅតែចាំដែរលោកអាចឆ្លាក់ខ្ញុំក្នុងថ្ងៃនេះប៉ុន្តែនៅថ្ងៃក្រោយលោកមិនអាចឆ្លាក់ខ្ញុំបានឡើយបើសិនជាអត់សោះក្រែងកិត្តិរាអ្នកនេះបំភ្លេចមិនបានមិនអាចបំភ្លេចបានណាតែលោកត្រូវចាំថាតែមួយម្នាក់នេះមិនស្គប់ចិត្តសំបីតែបន្តិចខ្ញុំត្រូវតែរកហាត់ផឲ្យទាត់តែបានសុំទោសលោកយាយដែលចៅត្រូវតែបំពេញក្តីស្រមៃមួយនេះចៅមិនអាចបកក្រោយឡើយរឿងនេះសំខាន់ត្រូវតែរកឃាតករឲ្យឃើញព្រោះក្រុមនេះវាមិនធម្មតាទេទោះបីជាបាត់មុខវា5ឆ្នាំក៏ដោយតែវាមកលើកនេះគឺវាសាហាវមិនធម្មតាទេសម្ដីនឹងចរិតវាពិតជាសមជាអរិយសីពិតមែនបើពួកវាពុះពេញទៅដោយសមត្ថភាពពិតមែនសង្ស័យតែយ៉ាងម៉េចលោកកថាខាងសមត្ថកិច្ចនេះគ្មានសមត្ថភាពក្នុងការងារមួយនេះមែនទេមិនមែនមានន័យបែបនេះទេគឺមានន័យថាបើវាមានសមត្ថភាពបែបនេះក៏ត្រូវតែប៉ះជាមួយនឹងមនុស្សមានសមត្ថភាពដូចគ្នាតែគ្រាន់តែពួកយើងពិបាកបំបែកក្តីបន្តិចកុំកុំរឹងរៀននោះអីជាជាងថ្មយើងអាចទម្លុះបានចុះបាត់ត្រឹមសមត្ថភាពអ្វីដែលអាចបំបាក់វាបានគឺស្មារតីនេះឯងក៏ប៉ុន្តែមួយរយៈកន្លងមកនេះពួកយើងជួបឧបសគ្គស្ទើរតែគ្រប់ពេលវេលាទាំងអស់ចុះតទៅថ្ងៃមុខទៀតទៅនោះបើឧបសគ្គគ្មានមុខមានបាត់នោះវានៅតាមទៀមនឹងទៀតដែរទេមិនអីទេព្យាយាមរំលាយវាបន្តិចម្ដងបន្តិចម្ដងទៅយូរឆាប់វាគង់តែអស់រលាយបាត់ទៅlay luột ngày áo xa
ឯងដេកយូរសោះទៅយើងមិនបានឡើងសាលាក្តីទេអ្នកដែលឡើងសាលាក្តីគឺអវិរៈឯណោះបិទបោះឯងមិនសមជាកូនប្រុសទេឯងតែមិនសមជាកូនប្រុសមានស្រីស្នេហ៍ថែរក្សាមិនបានឡងដើរចោលប្រកាន់ដាក់អ្នកនេះអ្នកនោះណែបើចង់ទៅច្បាស់ថាអ្នកណាជាកិត្តិករលោកបងនេះលោកបងមានប្រដាប់នេះហ៎ដែលចេះតែដាររំខានគេនេះបកកទេហ៎ហានេះគឺជាមនុស្សដែលខ្ញុំតែរំខានណាស់ឆាប់ឆាយទៅលោកបងណែកុំបោកបាច់ច្រើនទេមានរឿងអីក៏ឆាប់និយាយម្នាក់ម្ដងមកនាងសាសីនេះហ៎ជាមនុស្សដំបងគេនិយាយអានេះសច្ចៈធម៌ផងក្រែងដាក់បាញ់មកព្រះសាសីរាជសីគឺជាមនុស្សរបស់មានមែនទេខ្ញុំមិនដែលស្គាល់ទេសូមឲ្យតែមានពាក្យស្រួលជាងនេះបន្តិចទៅបានទេអស់ស្រួលតើមិនលោកមិនគួរណាបំភ្លេចរឿងអតីតបែបនេះសោះ